ចារ៉ាក់មកសុខហើយរំភើបអត់ហើយមិនចឹងណាតែសុំច្បាប់អ្នកគ្រូមិនបានទៅសុំច្បាប់បើចាំលោកគ្រូទៅហោះមកអាចឹងអូហោះមកគាត់ណាជាស្រ័យនឹងខ្លួនណាឥឡូវនេះមើលស្អីគេណាកង់ហ្នឹងហើយសុវត្ថិចិត្តអត់ឥឡូវមានអីបន្ថែមទៀតខ្លួនណាបាទឥឡូវចាំពូរៀបចំឲ្យណាបាទបាទអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបានជាទីគោរពជាទីស្រឡាញ់បាទអ៊ំពូមីងលោកយាយលោកតាបាទថ្ងៃនេះខ្ញុំបាទទុតិយក៏មិនទាន់បានចាក់ចេញឆ្ងាយពីភូមិធម្មជាតិបាទក្រុងរុនត្អែកនេះដែរអ៊ំពូមីងលោកយាយលោកតាបាទហើយថ្ងៃនេះបានមកជួបមួយស្រីលីណាអីក្មួយស្រីសុបាយចិត្តទេក្មួយសុបាយចិត្តណាស់ចាំម៉ាក់តាណាមិញម៉ាក់ទៅធ្វើការបាទអ៊ំពូមីលោកយាយតាមិញហ្នឹងគឺខ្ញុំជួបទាំងម្ដាយទាំងកូនប៉ុន្តែដោយអ៊ំពូមីបានឃើញនៅវីដេអូមុនហ្នឹងបន្តិចហ្នឹងខ្ញុំបាននិយាយរៀបរាប់ថាជំនួយគឺពូអត់ទាន់បានដកបានទេមុនហ្នឹងអ៊ំពូមីឃើញវីដេអូខ្លីបន្តិចហើយអ៊ំពូមីថាខ្ញុំបានចូលមកប្រាប់គាត់បាទចូលជីឈៀងនេះមកកាត់ប្រាប់គាត់បាទដោយសារគាត់នេះសុំច្បាប់គ្រូចាំមើលផ្លូវខ្ញុំដោយសារខ្ញុំមានជំនួយជូនទៅដល់ពួកគាត់អញ្ចឹងណាទាំងម្ដាយទាំងកូនហើយគាត់នឹងអត់បានទៅធ្វើការទេបាទទៅជីម៉ូតូជីអីទៅធ្វើការតែគាត់ត្រឡប់មកវិញឬសូពួកខ្ញុំយកអំណោយមកឲ្យតែថាបកាបងស្រីជូលីណាសបាទហៅបងស្រីសុធាវីបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកហ្នឹងគាត់បានផ្ញើបច្ច័យផ្ញើថាបកាតាមរយៈខ្ញុំបាទទៅតាហ្នឹងចំនួន100ដុល្លារដើម្បីឲ្យខ្ញុំទិញកង់មួយគ្រឿងហើយគ្រឿងបរិភោគអស់នេះអ៊ំពូមីងបាទជូនទៅដល់ក្រុមគ្រួសារក្មួយស្រីបាទអញ្ចឹងក្មួយស្រីថ្ងៃនេះអត់បានទៅរៀនទេដោយសារចាំពូចាំមើលផ្លូវពូអីអីវិញបានចាំមើលផ្លូវពូពូថាមកណាឥឡូវពូមកហើយបានឃើញហើយណាសុបាយចិត្តអត់សុបាយខ្លាំងអត់អីអត់បានកង់មួយចឹងសុបាយអត់ហើយបានជិះទៅរៀនទេបាទហើយមើលមានទិញតាអាវឲ្យពាក់អត់កាលទិញម៉ាកាផ្លេហើយមានទិញតាជើងថ្មីអត់ទិញឯណាមើលគូនោះមើលនេះពងពាក់អូពងពាក់ឯងហើយម៉ាកាជើងនេះមើលមើលនេះហើយទៅទិញដល់ណាគួយទិញនៅមុខអញ្ចឹងមុខហ្នឹងនៅផ្សាយគេផ្សារតនីអត់មានផ្សារព្រៃតមែឯងបាទហើយថ្ងៃនេះទៅសុំច្បាប់អ្នកគ្រូវាថាថាម៉េចគួយគ្រូថាអីណោះហើយគួយអញសុំច្បាប់អញ្ចឹងអត់ទៅរៀនអញ្ចឹងខ្លាចអត់រៀនអត់តន់គេទេហីខ្លាចដែរណោះអញ្ចឹងអីមានចេះកំណាបខ្លាប់កោងឬមួយក៏កំណាបអីផ្សេងផ្សេងហ្នឹងអត់ចេះហីអីចេះថាមេលេខឬមួយក៏មេសូតអីទេអើយចេះអីគេតិចតិចមើលសិស្សពូកែរៀនចប់លេខ1ធ្វើមិនឲ្យចេះឲ្យច្រើនអត់មានចេះតិចតិចទេមើលធ្វើមើលចេះមេសូតអីធ្វើសូតទៅពូស្ដាប់តិចមើលហ្នឹងចាំបាទទី2ណាទី2ទី1ឲ្យសូត្រមើលឲ្យពូស្ដាប់តិចថាសមត្ថភាពលីណាហ្នឹងគឺសមត្ថភាពទីនបកាយប៉ុន្មានកុំឲ្យថាងបានតែពូបានតែប្រាប់តែបានតែផ្សព្វផ្សាយប្រាប់ពូពូមិញថាលីណាឯងបកាយជាប់ចំណាក់ថ្នាក់លេខ1លេខ2លេខ3ហើយមានសញ្ញាបត្រកុំឲ្យថាងបានតែសញ្ញាបត្របានតែសញ្ញាឃើញណាអញ្ចឹងក្មួយបញ្ចេញសមត្ថភាពក្មួយរៀនណោះដងដែលក្មួយអាចបញ្ចេញឲ្យអ៊ំពូមានលោកយាយតាឃើញដែលគាត់បានទស្សនាវីដេអូមុនគាត់អនុត់ក្មួយណាឥឡូវទៅចេញមកមួយអោស្វាយដាក់លឺតិចកូនចៅតាមទីជុំជុំរេងរាយពងម៉ែតាយាយលោកមិនរៀមមិ
ចាំមើលថែពុកម៉ែតាយាយបងមិនទេមានចាំចាំមើលថែពុកម៉ែធ្វើការកូនទៅសាលាសិក្សាពូកែមកទាំងជួយថែមិនឲ្យពុកម៉ែពិបាកទូលាមមកទាំងជួយថែមិនឲ្យពុកម៉ែពិបាកទូលាមទំនេកាងារប្ររពជុំគ្នាសតានីទៀនយាយប្រដើរទៀនចាចៅខំរៀងគ្រូសារីទៀនយាយប្រដើរទៀនចាចៅខំរៀងគ្រូសារីទៀនបាទអាហ្នឹងគេហៅមេរៀនអីគេក្មួយមេរៀនអស្វាយចន្ទីអោស្វាយចន្ទីមេរៀនទីប្រមាណក្មួយមេរៀនទីទីផ្លេចបាត់ហើយតែថ្នាក់ទីប្រមាណទី2ទី2ណាមេរៀនអោស្វាយចន្ទីមេនារីនំនួនទេហ៎អីចេះទៀតអត់ចេះទៀតមកបត់ទៀតមើលដាក់មើលញៀនបត់រៀនបត់ចាំកុំច្រឡំលើរៀនច្បងស្រដីនឹងអ្នកផងពីឲ្យគូកុំអែងវៃអឿងអើអញដាញ់សាញ់ឆ្កូវពីបាញ់គេស្រដីដើមទៀលឲ្យអំប្រៃស្រដីថាកូនអន់ពូចចាទុំមិនប្រដៅជេរកូនចៅតើវាខូចគេទៀលដល់ម៉ែឪគេអាចូវគួយរហំគេស្ដីដើមជៀលចុំតំនៀននោះមកដល់ចាស អាហ្នឹងមេសូតណាក់ទីម៉ានទី4ទី4ហើយចម្ពោះទីម៉ានក្មួយចម្ពោះទីម៉ាន10អាហ្នឹងបត់អីបត់ច្បាប់ប្រុសច្បាប់ប្រុសណោះចាបាទហើយក្មួយរៀនសូតសពថ្ងៃហ្នឹងតើក្មួយមានគុលបំណងគេហៅថាមានភ្នត់កំណត់រៀនឲ្យជាប់ហ្នឹងក្មួយធំឡើងចង់ធ្វើអីធ្វើអ្នកគ្រូធ្វើអ្នកគ្រូអីអ្នកគ្រូបង្រៀនបន្តណាហើយចង់រៀនថ្នាក់ទីប្រហែលអើចង់បង្រៀនថ្នាក់ទីប្រហែលចង់បង្រៀនថ្នាក់ទី3ទី3អត់មានចង់រៀនថ្នាក់ទី7ទី8ទី9អីទេណាខ្លាចខ្លាចកូនសិស្សអត់ស្ដាប់ហ៎ធុំធុំពេកហ៎បាទហើយអ៊ំពូមេលយូតាបាទបានស្គាល់ពីជីវប្រវត្តិរឿងរ៉ាវសុខទុក្ខរបស់ក្មួយស្រីបាទលីណាអញ្ចឹងណាបាទនឹងម្ដាយរបស់គាត់ឈ្មោះមីងទូចបាទឥឡូវមីងទូចមិញវត្តខ្ញុំទៅវិញមកផ្លេតមកវិញបាត់ម្ដាយព្រោះដោយសារគ្នាស្វែងរកកន្លែងការងារធ្វើឲ្យម្ដាយទៅធ្វើអីខ្មួយទៅធ្វើសំណងណាខ្មួយណាហើយកាលណាពូមិញចេញទៅផុតមិនតិចម្ដាយខ្មួយទៅធ្វើសំណងណាហើយធ្វើសំណងដល់ណាខ្មួយនៅខេត្តស៊ីមរាបមែននោះនៅខេត្តនោះនៅណានៅទីរួមខេត្តឬមួយក៏នៅម្ដុំណាគូបដាក់ទៀតគូបដាក់ឆ្ងាយហ្នឹងទៅដល់អង្គរខ្ញុំយូរហ៎គូហ្នឹងទៀតចូលដល់ខេត្តបាត់ហ៎អញ្ចឹងអូអញ្ចឹងហើយម្ដាយទៅអញ្ចឹងក្មួយមានដែរបានទៅជាមួយគាត់ហ៎ម្ដាយទៅមើលគាត់ធ្វើការមកធ្វើអីហ៎អត់ទេណាអត់ដឹងថាម្ដាយបបាក់ហ៎ហងាយអត់ដឹងទេណាអញ្ចឹងហើយហងាយក្មួយមានដឹងថាម្ដាយយើងលំបាកអត់ក្មួយដឹងព្រោះអាចបានទៅគាត់ទៅទៅអញ្ចឹងប៉ុន្តែក្មួយអត់ដែលដឹងម្ដាយលំបាកក្មួយអត់ដែលដឹងថាម្ដាយធ្វើយ៉ាងម៉េចអត់ដែលឃើញទេណាប៉ុន្តែក្មួយមានអាណិតអាណិតគាត់ហ៎អាណិតគាត់យ៉ាងម៉េចក្មួយខំជិះពីជិះខំ
ងជិះទីនេះទៅដល់ឆ្ងាយខ្លាចគាត់មកវិញមានអីអត់មានគ្រោះថ្នាក់អីអញ្ចឹងហ៎ហើយពេលនេះទៅឆ្ងាយដែរណាពីនឹងទៅដល់ទីរំខានឆ្ងាយដែរជិះម៉ូតូជិះឡានកន្លះម៉ោងដែរណាបាទហើយក្មួយអណិតមកណាហើយគោលបំណងរបស់ក្មួយហ្នឹងខំប្រឹងរៀនសូត្រដើម្បីជួយម្ដាយហើយដើម្បីបង្បានធ្វើជាអ្នកគ្រូបង្រៀនសិស្សចំនួនក្រោយកុំឲ្យអត់ចេះណាក្មួយណែហើយមានឆន្ទៈហ្នឹងចោះថាពីណាគេដែលបង្ខំក្មួយឬមួយពីណាគេដែលថាហៅថាឲ្យក្មួយឆក់ខំប្រឹងរៀនហ្នឹងដោយខ្លួនឯងឬមួយក៏ម្ដាយចឹងម៉ាក់ណាម៉ាក់ជំរុញទឹកចិត្តឲ្យរៀនណាក្មួយហើយព្រមទាំងក្មួយឯងចង់រៀនដែរណាចឹងពុករបស់ក្មួយរត់ចោលក្មួយតាំងពីក្មួយនៅពីតូចអត់ដែលបានឃើញមុខគាត់មិនតិចទេហើយអត់ដែលបានខលមករកក្មួយទេអត់ដែលបានហៅប៉ាគេទេណាហើយចង់ឃើញមុខគាត់ណាចង់ហ៎ចង់ឲ្យស៊ូមានស៊ូមកអត់ថាចង់ឃើញមុខពុកម៉ាក់សុខចិត្តណាអត់ដែលស៊ូហ៎អត់ដែលស៊ូថាអញ្ចឹងហ៎ណាហើយចុះបើសិនជាថ្ងៃណាមួយគាត់មករកក្មួយលីណាតើក្មួយលីណាសុខចិត្តសុខចិត្តណាឥឡូវមានអីផ្ដាំទៅដល់ប៉ាក្មួយមើលទៅនិយាយមើលតាមថាឲ្យប៉ាមកលេងផងគាត់ផ្ដាំថាមិនខ្លះគាត់អត់បានខឹងគាត់ទេខ្ញុំយល់អត់ដែរបានខឹងគាត់ទេសុំលោកប៉ាមករកកូនផងអញ្ចឹងណាអញ្ចឹងសុំបីតែរូបថតសុំបីតែមុខមាត់ហ្នឹងក្មួយអត់ដែរបានឃើញភិនភាកអីគាត់ទេអត់ដែរសមក្មួយអញ្ចឹងប៉ះទីហោថាឥឡូវប៉ាមកដល់ខាងរុនត្អែកនឹងដល់ផ្សារទនីវត្តគាត់ដើរញ៉ាំអីឬមួយក៏ទិញកៅអីចឹងទៅហើយកូនឯងទៅនឹងដែរប៉ះបុកគាត់ទៅគាត់កូនឯងស្គាល់គាត់ទេមើលទៅអត់ទេកូនគាត់ក៏ស្គាល់យើងទេទៅហើយយើងធ្វើមិនអីចឹងអញ្ចឹងហ៎ហើយដល់យើងអត់ឃើញអញ្ចឹងមានដែរសុំបដាយថាម៉ាក់មុខប៉ាយ៉ាងម៉េចមានដែរសុំមើលយ៉ាងហ្នឹងអត់ដែរសុំហ្នឹងណាបាទហើយអត់ដែរថាមានចិត្តមួយសុំម៉ាក់ទៅលេងខាងណាខាងណីសុខកំណត់ម៉ាក់ហ្នឹងអញ្ចឹងសុំទៅខាងណាវិញមួយស្រុកនៅខាងវត្តណាវត្តណាហ្នឹងនៅខេត្តអីសៀមរាបដែរតែភូមិខុសគ្នាណាភូមិខុសគ្នាតែឆ្ងាយណាហើយលឺសូមិនថាជីឡានជីធ្វើដំណើរថាយូរដែរហើយយើងធ្វើណាដល់យើងជីឡានតាក់ស៊ីទៅណាក្មួយចាឥឡូវក្មួយឃើញកង់ចឹងសប្បាយចិត្តទេសប្បាយបាយខ្លាំងត្រេកអរខ្លាំងហើយពីមុនដែរមានកង់ជីអត់អត់ដល់ទៅវិញអញ្ចឹងហើយកង់ក្មួយស្រឡាញ់អត់ពណ៌ហ្នឹងស្រឡាញ់ពេញចិត្តអត់ហើយអរគុណទៅដល់អ្នកមីងសុធាអរគុណអ្នកមីងសុធាវីហើយគេហៅថាអ្នកមីងមីងអាជូលីណាសអរគុណអ្នកមីងអាជូលីណាសដែលបានដល់កង់ឲ្យខ្ញុំជិះដល់រៀនហើយក៏ការហូបចុកណាក្មួយណាបាទចាឥឡូវម្ដាយស្មោះម៉ាងគាត់មកវិញក្មួយទៅដាក់ដៃចុះដែរស្អាតចឹងស្អាតហើយចុះមកប្រកាសមកឥឡូវក្មួយបើគាត់មកឥឡូវសុបាយចិត្តគាត់ឃើញគាត់ត្រេកអរជាមួយក្មួយមកមើលតើមកទឹងម៉ូតូអូលឺទៅថឹកម៉ូតូស្គាល់ហ្មងអញ្ចឹងមិនគាត់មកអញ្ចឹងហេគាត់មកអញ្ចឹងអូគាត់លឺថោថឹកម៉ូតូម៉ូតូមកដល់ហ្មងហើយខ្ចីម៉ូតូនេះណាខ្ចីម៉ូតូហើយមិនខ្ចីគាត់ខ្ចីគេបានគេឲ្យគេខឹងគេ
គេឲ្យខ្ចីហើយគេអត់យកកម្រៃពីយើងទេចុះហ៎ក្រដាគេថាឲ្យយើងមកចាក់សាធុអញ្ចឹងអូចិត្តល្អមែនអ្នកណាត្រូវសាក់ឈាមហ្នឹងមែនអូគេអាណិតគេអាណិតណោះហើយចុះប៉ះខូចម៉ូតូគេឬមួយក៏យ៉ាងណាគេអន់ចិត្តមួយម៉ាក់ក្មួយហ្មងអញ្ចឹងអត់ដឹងទេណោះហើយអត់ត្រូវសាច់ញាតិហ្នឹងគេឲ្យម៉ូតូម៉ាក់ក្មួយទៅជីកចិត្តល្អណោះគេអាណិតអញ្ចឹងអូនោះមកមកនោះអូកាន់ប៉ែលមកមួយទៀតបាទបងបងយកប៉ែលមិញមកប៉ែលធ្វើសំណងបងបងយកប៉ែលមិញមកឲ្យអ៊ំពូមិញទៅឃើញបាទអ៊ំពូមិញលោកយាយតាបាទឥឡូវបងស្រីអឺអ្នកមិញទូចគាត់មកវិញហើយបាទជិះម៉ូតូមកបាទខ្ចីអឺប៉ែលអ្នកជិតខាងបងប្អូនហើយខ្ចីម៉ូតូបងប្អូនយើងនៅនេះបាទគេឲ្យទៅដោយសារគាត់ទៅធ្វើសំណងនៅខេត្តឯណោះអ៊ំពូមិញហើយបាទដោយសារបងនាងគាត់ខលឲ្យគាត់មកវិញបាទនៅតាមផ្លូវនោះដល់បណ្ដាអីបាទហួចដល់វងគូលប្រៃគុយទៀតអញ្ចឹងបងមកមកមកបងមិញខ្ញុំថាអបាច់ឲ្យមកវិញក៏បានដែរមួយអូនក៏បានដែរតែកាលណាកលោសុខរស់ជន់គាត់ចង់ឃើញបងឯងសុខចិត្តអត់ឥឡូវនេះអំណោយឲ្យសុខចិត្តទេបាទមើលមើលប៉ែលប៉ែលស្អីគេប៉ែលប៉ែលលីតុងឯប៉ែលនឹងលីទៅណាលីតុងជួយចាក់សាប់គេអញ្ចឹងបងគាត់ឲ្យយកឲ្យឲ្យអូនខាងនេះមកឲ្យម៉ាក់អង្គុយហ៎បងឯងខាត់នេះមកគុយគុយបាទអ៊ំពូមិញនេះប៉ែលប៉ែលដែលមិញទូចគាត់អឺជីម៉ូតូនេះម៉ូតូខ្ចីគេម៉ូតូម្ចាស់ដែលគេម៉ៅចាក់ស្ងអូគេឲ្យខ្ចីគេឲ្យខ្ចីគេឲ្យទៅប្រឹងមិញទៅមួយគេដល់ពេលហើយអូបងឯងខ្ចីម៉ូតូគេមកចឹងចាអូឆ្មាគេឲ្យបងឯងខ្ចីជីរងហ្នឹងក៏ប៉ិតទៅបងឯងប្រឹងមិញមកដងនាងផ្ដល់ដំណឹងទៅថាខ្ញុំមកបាយមកពីនោះចាអូអញ្ចឹងហើយដល់អញ្ចឹងក៏ខ្ចីម៉ូតូគេមកចាចែកគេម៉ូតូមកហើយមិញមកជួបខ្ញុំហើយបាយទៅវិញសិនចាតែជួយធ្វើវិញហើយមិញហ្នឹងគឺកັບអញ្ចឹងកັບប៉ិតទៅបងស្រីជូលីណាសហ្នឹងហៅបងស្រីសុធាវីហ្នឹងតែគាត់នៅអាមេរិកហ្នឹងគាត់បានផ្ដល់ដំណឹងមកឲ្យខ្ញុំនេះដើម្បីដកថាប់ការរបស់គាត់ហ្នឹងចំនួន100ដុល្លារណាបងណាដើម្បីឲ្យទិញកង់ឲ្យក្មួយស្រីហើយទិញគ្រឿងបរិភោគនេះបាទសម្រាប់ចាត់ចែងហើយដល់អញ្ចឹងទៅគឺបញ្ហាគាត់នៅទីនោះឬមួយក៏វាពេលពលាវាខុសគ្នាណាហើយដល់អញ្ចឹងថាការនឹងវាអត់ទាន់មកដល់ហើយដល់អញ្ចឹងទៅក៏ខ្ញុំប្រាប់ថាបើមិនស្អែកឬមួយក៏នេះខ្ញុំមកភាសាទៀតឬមួយក៏ជើងក្រោយអញ្ចឹងណាឥឡូវគឺគាត់បានផ្ញើមកហើយទៅមកវឹងមិញឡើងឡានទៅទៅកន្លែងញ៉ាំអីហ្នឹងបងព្រោះញ៉ាំអីហ្នឹងគឺហៅមកហើយហើយតែគាត់នៅអត់បានញ៉ាំអីទេខ្ញុំខ្លាចខ្លួនឯងចាំយូរមិញចាំយូរអញ្ចឹងខ្ញុំមកភាសាទៀតបាទលោកឃើញសុបាយចិត្តទេមិញបាទអញ្ចឹងសុបាយចិត្តខ្លាំងហ៎ចាទៅចិត្តដល់ហើយឥឡូវមិនតន់អស់ទេស្អែកហ្នឹងគឺអវ៉ាន់មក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 ទៀតហើយចាអ្នកដែលគេបំណងភ្នំពេញហ្នឹងណាបាទតែគាត់បានផ្ញើមកប៉ុន្តែញ៉ាំអត់បានមកផ្ទាល់ទេចាំមើលឲ្យមានគាត់ដឹកមកប៉ុន្តែដឹងថាអីខ្លះដឹងថាមានកាអោហងស្អីផងយាយញ៉ៃច្រើនណាចាំមើលខ្ញុំឲ្យមើលរូបភាពគេបាញ់មកហើយហ៎បាទសុបាយចិត្តអត់ហើយគាត់ថាចង់បានមីងទូចហើយនឹងក្មួយលីណាហ្នឹងនាំទៅម្ពិញប៉ុន្តែកាលណាទៅដល់នោះជួយដាំបាយដាំស្លស្លុកទៅទៅតែប្រាក់ខែហ្នឹងគាត់ឲ្យ130ថោះណានៅអង្គការប៉ុន្តែក្មួយលីណាគាត់ឲ្យជួយរៀនអញ្ចឹងណាអានេះគាត់នៅផ្ដាំផ្ញើតាមគាត់ទេបើមិនណាមីងទូចអាចនាំកូនទៅបានគឺអាហ្នឹងរឿងរបស់មីងទូចបើថាទៅមិនបានអាហ្នឹងនៅនឹងទៀតបាទនេះគាត់គាត់ស៊ូអញ្ចឹងណាបាទព្រោះឲ្យនៅទីនោះអត់គាត់ឃើញវីដេអូមុនគាត់អណិតអសូរដល់មីងទូចហ្នឹងក្មួយស្រីចង់គាត់អណិតអញ្ចឹងណាហើយគាត់បានផ្ញើនឹងស្អីខ្លះមកនេះធំខ្ញុំដាក់លេខទូរស័ព្ទឲ្យបងនាងហើយគាត់អ្នកយកមកឲ្យបងស្អែកហ្នឹងឬមួយក៏
ផ្ញើមកដល់ថ្ងៃណាគាត់ឲ្យគាត់យកមកឲ្យជំនួសខ្ញុំអញ្ចឹងណាជំនួសបងស្រីនៅភ្នំពេញនោះចា៎ញ៉ាគាត់បានផ្ញើនៅអវ៉ៃអវ៉ាន់គ្រឿងបរិភពឬមួយក៏គ្រឿងស្អីស្អីគាត់ខ្ញុំអត់ដឹងទេតែដឹងតែមកបេធំគាត់ថាមានកៅមានអីឲ្យបងឯងស្លៀកផងពាក់ផងបាទមិនយកទៅធ្វើអីផ្សេងឲ្យពាក់ឲ្យស្អាតបាទមិនដឹងថាដឹងថាគាត់ធ្លាប់គាត់ឃើញវីដេអូទៅគាត់ថាដូចជីវិតគាត់អញ្ចឹងណាជីវិតគាត់ពីមុនអញ្ចឹងដែរការគាត់នៅបំបាណាតែឡោះគាត់ផុតរួចផុតទុកហើយដោយសារបុណ្យកុសលបាទគាត់ធ្វើបុណ្យធ្វើទានអញ្ចឹងទៅគាត់មានបុណ្យកុសលបាទបានធូរធារដល់សប្តាហ៍ថ្ងៃហ្នឹងកូនធំអញ្ចឹងទៅបានកូនជួយដូចលីណាអញ្ចឹងខំប្រឹងរៀនជួយម្ដាយណាគាត់ណាបាទដើម្បីឲ្យម្ដាយបានធូរតែកូនណាឯងបានរៀនសូត្របានមានមុខរបរការងារល្អធ្វើឲ្យម្ដាយរស់ស្រួលណាមិនអញ្ចឹងហ៎ហើយយកមកទៅនៅវីឡាផ្ទះភូមិមានសិនតិចអត់ពេលមានបានទៅតិចចោលម្ដាយតិចបានគ្រូសាបានអីទៅគ្រូសាចិនបានតិចកូនឯងចិនបានដែរមែនមិនអញ្ចឹងហ៎បាទអញ្ចឹងបងស្រីមកមិនឆ្ងាយខ្លាំងហ៎បងឆ្ងាយទៅពោះយើងបដាក់តូលហាក់ម្ដងវងមូលព្រៃគួយយើងបាយទៅ60ហ្នឹងអូចង់ទៅដល់ចង់ទៅញ៉ាប់ឲ្យលឿនឲ្យធ្វើហើយចង់ទៅដល់លើអីគេទៅដល់អីអីអង្គរខ្ជុងយូហ៎កខ្ជុងយូទៅដល់ហ្នឹងហើយ60ហើយបាទបាទព្រៃគួយបាទបាទអញ្ចឹងឥឡូវអត់អីទេបាទឥឡូវថ្ងៃនេះគឺមុនបងថាមិនចង់ឲ្យងាយមកវិញទេថាត្រឹមតែអូនទៅបានដែរអញ្ចឹងណាតែអ្នកឃើញថាទេងាយហ្នឹងងាយថាមកវិញបាទអញ្ចឹងអត់អីទេបងណាហើយឥឡូវថ្ងៃនេះគឺបងសុខចិត្តអត់បាទសុខចិត្តខ្លាំងហ៎សុខខ្លាំងបាទយើងបានបងស្រីកាត់បងស្រីបងប្រុសបងស្រីជូលីណាសហៅបងស្រីសុធាវីចាបាទដែលគាត់រស់នៅប្រទេសអាមេរិកហ្នឹងបងណាចាអញ្ចឹងបងមានអីអរគុណទៅដល់គាត់អរគុណបងអីទៀតបងស្រីជូលីណាសហៅបងស្រីបាទជូលីណាសហៅបងស្រីសុធាវីចាអរគុណបងបាទខាងខាងអរគុណសប្បាយចិត្តណាស់ដែលបងបានជូនរបស់របរទាំងប្រើប្រាស់របស់ដូចជាទឹកស្អ៊ីវទឹកត្រីខ្លាញ់ហើយនឹងនាំឲ្យកូនខ្ញុំញ៉ាំហើយនឹងអង្គរបានប៉ុណ្ណេះបងបាទហើយនឹងកង់ចាខ្ញុំកង់ឲ្យជូនបងរស់ស៊ីមានបានសុខភាពល្អទៀតទាំងឲ្យឆ្ងាយជំងឺទាំងនឹងមកឲ្យឆ្ងាយឆ្ងាយបាទអញ្ចឹងអត់អីទេបាទអញ្ចឹងបងស្រីជូលីណាសហៅបងស្រីសុធីវីបាទដែលគាត់រស់នៅប្រទេសអាមេរិកហ្នឹងបងណាឥឡូវបងខ្ញុំបានយកបច្ច័យរបស់បងហ្នឹងគឺចំនួន100ដុល្លារដែលបងបានផ្ញើថវិកាតាមបងស្រីម៉ៅបាទបងស្រីម៉ៅគៀនបាទឥឡូវខ្ញុំបានទទួលនៅបច្ច័យរបស់បងហ្នឹងគឺចំនួន100ដុល្លារហើយដែលបងចង់ឲ្យបងចាត់ចែងនោះបាទបងបានចាត់ចែងទិញកង់ចំនួន1បាទស្មើនឹង65ដុល្លារបាទហើយគ្រឿងបរិភពនេះបាទមានទឹកត្រីមួយយោទឹកស៊ីអ៊ូមួយយោប្រេងឆាហើយអង្ករមួយបេនេះហើយមាននំនេះគឺខ្ញុំនេះទិញសម្រាប់ទុកញ៉ាំតាមផ្លូវទេតែកាលណាខ្ញុំឃើញក្មួយស្រីខ្ញុំដកឲ្យក្មួយស្រីទុកញ៉ាំ4ប្រអប់4ប្រអប់នេះពេលដែលទៅរៀនទៅញ៉ាំអានេះញ៉ាំដូចនំប៉័ងខ្ញុំហួយដូចព្រលឹមឡើងយើង breakfast បាទញ៉ាំទឹកមួយដបអានំប៉័ងនឹងមួយញ៉ាំឆ្អែតតែម្ដងតែពួកខ្ញុំកន្លងមកគឺញ៉ាំតែនំហ្នឹងទេធ្វើការតាមផ្លូវតាមអីគឺញ៉ាំតែនំហ្នឹងហើយភាគច្រើនគឺខ្ញុំដាក់នំហ្នឹងជូនទៅដល់លោកយាយលោកតាដែលគាត់ពិសាអញ្ចឹងព្រោះឯនំនេះវាអត់មានប៉ះពាល់ដល់សុខភាពទេហើយ expire វាក៏យូរខែយូរឆ្នាំដែរបាទហើយញ៉ាំទៅគឺដឹងដែរងាញ់ហ្មងមួយដែរបាទអញ្ចឹងឥឡូវថាប្រការដែលខ្ញុំចាត់ចែងខ្ញុំពុំមិញគឺចាត់ចែងអង្គរនេះគ្រឿងបរិភពនេះអស់25ដុល្លារបាទអញ្ចឹងអង្គង65ដុល្លារស្មើមិនមួយអីអត់ចេះហ្មងជាប់លេខ1ស្មើមិនបូកចូលគ្នាមើល65បូកនឹង25មកគួយ
85 + 25 ស្មើនឹងម៉ាងមួយ80 ម៉ែនឹងម៉ាន90 65 + នឹង25 + នឹង25ហ៎បាទស្មើបានកូនអាយច្បាស់មើលធ្វើជាប់លេខ1អីចឹងរៀនជាប់លេខ1កពុតគូក្បាលគ្រឿងលេខឆៃនឹងអក្សរខ្មែរភាសាខ្មែរហើយនឹងលេខគឺ2ហ្នឹងគឺបកគិត reflect គឺល្អទៅសោយគណិតសោយគណិតអត់បានទេចឹងគឺថាឥឡូវយើងបង្រៀនអីមួយឬមួយក៏យើងទីហោណាថាក្មួយមានកលការមួយធំឡើងចង់ធ្វើអ្នកគ្រូបង្រៀនអញ្ចឹងយើងត្រូវបង្រឹងហ្វឹកហាត់អក្សរសាស្ត្រផងភាសាខ្មែរហើយនឹងកណិតហ្នឹងគឺខ្លាំងជាងគេផ្ដោតលើ2ហ្នឹងគឺធំកាលណាបើយើងកណិតប្រកែគឺយើងចេះយើងអាចគុណកណនីអីលឿនហើយបើយើងចូលធ្វើនៅក្នុងស្ថាប័នអីមួយឬមួយក៏សហប័នអង្គការឬមួយក៏នៅក្នុងគេហៅថាក៏ដែរដែរឃើញសហគមន៍ឬមួយសហគមន៍ដែលគេមានដូចថាគេហៅថាតេយទានឬមួយក៏អនុទានណាយើងនិយាយអស់ថាអង្គការខ្ចីលុយយើងធ្វើបាននារីគេហៅថាចូលបំរើការងារដូចថានៅធនាគារ ADC ដា AC ធនាគារផ្សេងផ្សេងហ្នឹងទៅខ្មួយឯងបើអត់ចេះអាកណិតនឹងខ្លាំងទេគេអាហ្នឹងប្រឡងទៅខ្លួនឯងហ្នឹងមួយតែកាលណាហ្នឹងខ្មួយត្រូវខំប្រឹងរៀនបន្តទៀតណាបាទគូលើកទឹកចិត្តដើម្បីឲ្យខ្មួយហ្នឹងរៀនឲ្យបានជាប់ដើម្បីឲ្យបានការងារធ្វើល្អហើយកុំអស់សុខភាពដូចម្ដាយទៀតដោយសារម្ដាយសូមអតោសទៅម្ដាយគាត់អត់ចេះអត់លំបាកអញ្ចឹងហើយក៏គាត់ខំប្រឹងតស៊ូឲ្យកូនរៀនឲ្យបានខ្ពង់ខ្ពស់ណាកូនណាបាទអញ្ចឹងវិញទូចថ្ងៃនេះគឺខ្ញុំទទួលបានថវិកាពីបងស្រីជូលីណាសបាទហៅបងស្រីសុខធាវីបាទដែលគាត់រស់នៅប្រទេសអាមេរិកបានផ្ញើបច្ច័យចំនួន$100ហើយខ្ញុំបានបច្ច័យនេះចាត់ចែងទិញកង់មួយ$65កាប៉ុណ្ណឹងកង់គេលក់$60ថ្លៃដឹកគេ$5អំពើមិញបាទថ្លៃជាងនៅខាងតកែវតកែវតែ$50ទេមួយបាទតែកាលណានៅរំបានស៊ីមរៀមនេះគេគិតគូថ្លៃដឹកថ្លៃអីមិញហ្នឹងគេយកខ្ញុំ$65បាទហើយនេះគ្រឿងបរិភោគនេះខ្ញុំទិញមួយឈុតមកល្មមឲ្យគាត់ទុកហូបដោយសារខ្ញុំសារមុនហ្នឹងក៏ខ្ញុំធ្លាប់ជូនគាត់ចំនួន $50ដែរបាទទុកឲ្យគាត់ដោះស្រាយជីវភាពហើយសារនេះខ្ញុំមកខ្ញុំចាត់ចែងទិញកងបាទមានទឹកត្រីទឹកស្អាវបាទមាននៅខាងមុខនេះអំពុមិញបាទហើយមួយសេតនេះគឺអស់$25បូកបញ្ចូលគ្នាគឺអស់$90ហើយចឹងនៅសល់ថវិកាចំនួន $10ទៀតណាបងណាទទួលយក$10ទុកដោះស្រាយនឹងជីវភាពបន្តទៀតណាបងណាបាទហើយបងមានអីជូនពរទៅដល់ម្ចាស់ជំនួយបងបងបាទបងស្រីសុខធីវីចាខ្ញុំជូនពរបងស្រីសុខធីវីឲ្យកាត់អូស៊ីមានបានដែលកាត់ផ្ដល់ដល់អំណោយអំណោយជានេះឲ្យខ្ញុំនឹងខ្ញុំសូមជួយបងធីវីកាត់រូស៊ីឲ្យបានមានហើយកំឡុងមួយមួនអោយកុំអីអាចជំងឺធីវីទាំងអជីវឲ្យឆ្ងាយកុំអោយមានបញ្ហាអីសោះកាត់រូស៊ីឲ្យមានយ៉ាងល្អស្អាតល្អហូតទៅបាទសាទរសាទរចិត្តមួយស្រីមានជូនអីពរទៅដល់មីងមសាទេមកមួយបាទសាទរសាទរបានអញ្ចឹងបងស្រីជូលីណាសបាទហៅបងស្រីសុធាវីបាទឥឡូវបងអូនបាននាំជំនួយរបស់បងនឹងយកមកចាត់ចែងជូនទៅដល់បាទអ្នកមីងទូចបាទរួចរាល់ជាស្ថាពរហើយអញ្ចឹងខ្ញុំបាទតាក៏សូមតំណាងឲ្យក្រុមគ្រួសារបាទអ្នកមីងទូចនិងក្មួយស្រីបាទក៏សូមលើកដៃនឹងបងសួងវត្ថុស័ក្តិសិទ្ធិ
ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះចូលបីបាច់ថែសាទៅដល់ក្រុមគ្រួសារបងស្រីបងស្រីមានសុខភាពល្អរកស៊ីទទួលទានមានបានទីចិត្តទៅជុំដោយទឹកអពងជ័យទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតពតពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្រីគ្រីឡើយហើយមួយទៀតក៏សូមជូនបុណ្យជូនកុសលទៅដល់លោកជាលោកតាអ៊ំពូមីងបងប្អូនទាំងអស់គ្នាតែងតែតាមដានទស្សនានៅក្នុងឆានែលខ្ញុំបាទបតនេះក៏សូមប្រសិទ្ធពរជ័យសិរីសុស្ដីសុភមង្គលបបុលសុខទាំងអស់គ្នាឲ្យអ៊ំពូមីងលោកជាលោកតាបានកំឲ្យមានជំងឺបៀតបៀនគ្រូថ្នាក់បៀតបៀនឈឺតសៃឈឺតសងលោកតាគីអីជាពីថ្ងៃនេះតទៅបាទអញ្ចឹងនាទីបញ្ចប់នេះខ្ញុំបាទបតក៏សូមខន្តីនៃអធិស្ឋ័យរកំហុសខុសឆ្គងពាក្យពេចន៍ដោយប្រការណាមួយសូមអ៊ំពូមីងលោកពុកញាមដែរលោកជាលោកតាទាំងអស់គ្នាបាទកំពុងតាមដានទស្សនាក្នុងឆានែលខ្ញុំបាទបតនេះសូមខន្តីនៃអធិស្ឋ័យផងបាទអញ្ចឹងនាទីបញ្ចប់នេះខ្ញុំបាទបតក៏សូមអរគុណនិងសូមគោរពលាតាប៉ុណ្ណេះបាទចាំជួបគ្នានៅវីដេអូក្រោយៗទៀតអ៊ំពូមីងបាទអញ្ចឹងទៅសិនណាបងណាអើមីងណាមួយទៅសិនណាកំផឹងរៀនណាបាទ